ចាសួស្តីថ្ងៃនេះមកធ្វើម្ហូបបួសរៀងប្លែកបន្តិចឯងខ្ញុំមានដំបូងមុនគេគឺតហូហើយកាត់ជាកង់កង់អញ្ចឹងហើយយើងដាក់ខ្ទះឲ្យក្តៅមកដាក់ខ្លាញ់ចូលតិចមកហើយបំពងវាឲ្យស្រួយឡើងពណ៌ក្រហមអញ្ចឹងតំណងណាហើយទុកវាបន្តិចឲ្យវារៀងស្រួយយើងមកធ្វើទឹកជ្រលក់ទឹកម្ជូរអំពិលនេះទៅដាក់ទឹកបន្តិចដាក់អំពិលទុំមកបន្តិចមកហើយនឹងដាក់ម្ទេសខៀវក្រហមហ្នឹងញិចបន្តិចក៏បានឲ្យវាក៏ហិលហិលហើយដាក់ស្ករម្សៅស៊ុបហើយយើងមានអំបិលបន្តិចមកហើយចុងក្រោយយើងមានដាក់ទឹកស៊ីអ៊ីវដែលជាទឹកស៊ីអ៊ីវដែលជាផលិតផលរបស់ខ្មែរយើងកូនខ្មែរអ្នកផលិតណាបងបងអឺបងបងមានតម្រូវការអានតាក់ទងខ្ញុំបានដោយសារទឹកស៊ីអ៊ីវហ្នឹងខ្ញុំអឺភ្លុកហើយហើយខ្ញុំធ្វើម្ហូបជារាល់ថ្ងៃគឺពិតជាឆ្ងាញ់ណាស់មានបន្ថែមរសជាតិកាន់តែឆ្ងាញ់តែម្ដងហើយអឺយើងទុកវាម្លាយតិចសិនទៅឲ្យវាចូលជាតិសព្វអស់សិនឲ្យវាអំពិលទុំហ្នឹងចេញជាតិជូរបន្ទាប់មកយើងនេះខ្ញុំចង់បង្ហាញទឹកស៊ីអ៊ីវទឹកស៊ីអ៊ីវរបស់កូនខ្មែរយើងគាត់ផលិតនៅខ្មែរយើងស្រុកខ្មែរយើងហើយមានអនាម័យល្អរសជាតិឆ្ងាញ់ដាក់តែមួយល្មមយើងដាក់ប្រើជាមួយទឹកអឺចាក់ទឹកស៊ីអ៊ីវហូបជាមួយពងមាន់ក៏បានពងមាន់ចៀនក៏បាននិយាយរួមឲ្យទៅយើងប្រភេទទឹកជ្រលក់គឺឆ្ងាញ់បន្ទាប់មកយើងដាក់ខ្ទះឲ្យក្តៅហើយធម្មតាយើងធ្វើម្ហូបធម្មម្ហូបសាច់គឺគេដាក់ខ្ទឹមសប៉ុន្តែនេះពួកខ្ញុំដូរមកដាក់ខ្ញីខ្ញីច្រាំវាឲ្យរៀងអត់ដូចខ្ទឹមសអញ្ចឹងពណ៌សអញ្ចឹងមើលស្តៀងដូចខ្ទឹមសអញ្ចឹងអញ្ចឹងដាក់ខ្ទះឲ្យក្តៅមកខ្លាញ់ចូលហើយដាក់ប្រេងសណ្តែកហើយដាក់ខ្ញីចូលបំពងវាឲ្យវាឡើងក្លិនឈ្ងុយខ្ញីហើយយើងក្រហមតិចមកយើងដាក់ទឹកអំពិលចូលហើយដាក់ទឹកអំពិលចូលហើយរើសទឹកអំពិលទុំហ្នឹងវាមានសាច់មានគ្រាប់ហ្នឹងស្រង់វាចេញអស់យកតែទឹកទេដោយសារតែយើងទុកមួយស្ទុះនេះវាចេញជាតិជូរផ្អែមប្រៃចូលគ្នាអស់ហើយអញ្ចឹងយើងស្រង់វាហើយស្រង់ឲ្យអស់ហើយអស់កាក់ចេញមកយើងយកទឹកអំពិលទុំហ្នឹងទៅដាក់ចូលក្នុងខ្ទះប្រេងសណ្តែកជាមួយនឹងខ្ញីដែលយើងដាក់បានដាក់មិញហ្នឹងអញ្ចឹងកូរវឹកឲ្យវាឡើងពុះហើយខាប់ល្មមភ្លក់ល្មមរសជាតិហើយយើងថែមថយគ្រឿងតាមហ្នឹងទៅហើយដាក់ចុងក្រោយគេដាក់ប្រេងខ្យងបន្តិចហើយបន្ទាប់មកយើងស្រង់តៅហ៊ូដែលយើងបានបំពងវាស្រួយហើយហ្នឹងដាក់ចូលទៅក្នុងខ្ទះទឹកម្ជូរអំពិលហ្នឹងហើយលីងវាឲ្យលីងបើឲ្យវាត្រឡប់វាចូលឡើងចូលឡើងវាចូលជាតិសព្វអស់ហើយឆ្ងាញ់ប៉ុណ្ណឹងណាចាំមើលសាករសជាតិទាំងអស់គ្នាបងបងបងមកអាចធ្វើតាមបានពិតជាឆ្ងាញ់មែនរសជាតិហ្នឹងតៅហ៊ូមិនតែចាំថាអ្នកបុះគាត់ធ្វើញ៉ាំរាល់ថ្ងៃសូម្បីតែយើងមេផ្ទះដែលគាត់ធ្វើម្ហូបរាល់ថ្ងៃក៏អត់នឹកឃើញម្ហូបអីប្លែកដែរធ្វើម្ហូបហ្នឹងមុខម្ហូបហ្នឹងក៏ឆ្ងាញ់ដែរគឺលក្ខណៈថាឆ្ងាញ់ជាងសាច់ទៀតណាបន្ទាប់ពីយើងត្រឡប់ចុះត្រឡប់ឡើងឲ្យវាចូលជាតិអស់ហើយយើងដាក់លើចានជាការស្រេចហើយដាក់បន្ថែមជីវ៉ាន់ស៊ុយដាក់ពីលើឲ្យវាមានពណ៌បៃតងស្រស់ស្អាតតិចមករួចរាល់បាយមួយពេលអរគុណច្រើនចាំជួបគ្នានៅវីដេអូក្រោយទៀតណាបងបង។